បងប្អូននៅថ្ងៃស្អែកនេះគឺជាការប្រកួតរវាងក្រុមបាទជម្រើសជាតិសង្ហបរីដែលជាម្ចាស់ផ្ទះបាទត្រូវប៉ះជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាបាទនៅក្នុងការប្រកួតប្រជែងនៃពានរង្វាន់អាស៊ានបាទ Mitsubishi Electric Cup ឆ្នាំ2024ដែលការប្រកួតនេះគឺធ្វើឡើងនៅពហុកីឡាឋានជាតិបាទរបស់ប្រទេសសង្ហបរីតែម្ដងអញ្ចឹងខ្ញុំនឹងមកបង្ហាញអំពីតម្លៃសម្បត្តិទាំង6ប្រភេទថាតើបាទក្រុមជម្រើសជាតិសង្ហបរីក៏ដូចជាសហព័ន្ធបាល់ទាត់របស់ប្រទេសសង្ហបរីនេះគាត់លក់តម្លៃប៉ុន្មានទៅតាមបានវីដេអូនេះជាមួយនឹងខ្ញុំបាទទាំងអស់គ្នាចុច follow page កូនបាទអាស៊ីដើម្បីទទួលបានព័ត៌មានកីឡាថ្មីថ្មីការប្រកួតប្រជែងនៅក្នុងពានរង្វាន់បាទអាស៊ាន Mitsubishi Electric Cup ឆ្នាំ2024នេះបាទពោលគឺនៅក្រុម A តែម្ដងដែលមានថៃបាទកម្ពុជាម៉ាឡេស៊ីសិង្ហបុរីហើយនិងទីម័រឡេស្តេគឺប្រកួតបានមួយប្រកួតហើយដែលប្រកួតទី1កម្ពុជារបស់យើងបានស្មើជាមួយនឹងក្រុមជម្រើសជាតិម៉ាឡេស៊ីក្នុងលទ្ធផល2-2បាទចំណែកឯមួយគូទៀតគឺបាទការប៉ះគ្នារវាងក្រុមជម្រើសជាតិទីម័រឡេស្តេជាមួយនឹងក្រុមជម្រើសជាតិថៃឡែនដែលថៃលុតទីមួរហូតដល់ទៅក្នុងលទ្ធផល10-0ឯណោះដូច្នេះមកដល់ពេលនេះក្រុមជម្រើសជាតិថៃកំពុងតែឈរនៅលើកំពូលតារាងមាន3ពិន្ទុតាមពីក្រោយដោយលេខ2បាទមាន1ពិន្ទុនិងម៉ាឡេស៊ីនៅលេខ3មាន1ពិន្ទុដូចគ្នាអញ្ចឹងសម្រាប់ថ្ងៃស្អែកបាទគឺមាន2គូដែរបាទពលគឺម៉ាឡេស៊ីនឹងត្រូវប៉ះទីមួវេលាម៉ោង9យប់បាទហើយគូដែលយើងត្រូវតែតាមដានដោយយកចិត្តទុកដាក់នោះគឺការប៉ះគ្នារវាងក្រុមជម្រើសជាតិបាទសង្ហបរីបាទជាមួយនឹងក្រុមជម្រើសជាតិកម្ពុជាវេលាម៉ោង7នៅបាទសិង្ហបុរី National Stadium ដូច្នេះថ្ងៃនេះខ្ញុំនឹងមកនាំបងប្អូនឲ្យដឹងពីតម្លៃសម្បត្តិបាទទាំង6ប្រភេទផ្សេងៗគ្នាថាតើបាទថ្លៃឬមួយក៏គួរសមយ៉ាងណាសម្រាប់តម្លៃសម្បត្តិប្រភេទ VIP គឺរហូតដល់ទៅ150បាទសង្ហបុរីវាស្មើនឹង $111.87 ដុល្លារប្រភេទសម្បត្តិ Family Zone បាទប្រភេទទី2នឹងគឺមានតម្លៃ $14.92 ដុល្លារសហរដ្ឋអាមេរិកប្រភេទទី1បាទមានតម្លៃ $14.92 ដុល្លារសហរដ្ឋអាមេរិកប្រភេទទី3មានតម្លៃ $10.44 ដុល្លារសហរដ្ឋអាមេរិកប្រភេទទី4គឺមានតម្លៃបាទត្រឹមតែ $5.97 ដុល្លារហើយមានមួយប្រភេទទៀតបាទគឺបាទសម្រាប់ក្រុមភ្ញៀវដែលគាត់ចង់ទស្សនាបាទថាក្រុមភ្ញៀវណាដូចជាកម្ពុជារបស់យើងហ្នឹងគឺមានតម្លៃ30ដុល្លារសង្ហបរីវាស្មើនឹង $22.37 ដុល្លារបាទអញ្ចឹងនេះគឺជាតម្លៃសម្បត្តិទាំង6ប្រភេទដែលសហព័ន្ធបាល់ទាត់របស់ប្រទេសសង្ហបរីគាត់បានដាក់នៅក្នុងពានរង្វាន់អាស៊ានបាទ Mitsubishi Electric Cup ឆ្នាំ2024បាទចំណែកឯកម្ពុជារបស់យើងបាទការប្រកួតប្រឡងទៅបាទជាមួយនឹងក្រុមជម្រើសជាតិម៉ាឡេស៊ីយើងមានត្រឹមតែ2ប្រភេទតែប៉ុណ្ណោះបាទពលគឺប្រភេទ A បាទមានតម្លៃ30,000រៀលនិងប្រភេទ B គឺមានតម្លៃ15,000រៀលតែប៉ុណ្ណោះបងប្អូនបាទអញ្ចឹងបើយើងទៅតាមតម្លៃសម្បត្តិនេះខ្ញុំគិតថាមិនសូវជាថ្លៃប្រមាណទេបាទសម្រាប់បងប្អូនដែលចង់ទៅទស្សនាបាទនៅប្រទេសសង្ហបរីផ្ទាល់បាទពលគឺត្រឹមតែ22.32ដុល្លារតែប៉ុណ្ណោះហើយនៅថ្លៃហោះហើរទៀតល្មមបាទដាច់ស្បៀងអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអេមេនកូនបាស៊ីបាទកុំភ្លេចជួយចុច Like និង Follow Page ម្នាក់មួយផងបាទអរគុណច្រើន